អ្វីដែលជាគោលដៅរបស់សហរដ្ឋអាមេរិកតាំងពីមកតែងតែសម្លឹងមើលមកហៅថាទិសខាងត្បូងនៅអាមេរិកខាងត្បូងហើយជាពិសេសសម្លឹងមើលមកហៅថាប្រទេសវេណេស៊ុយឡានេះគឺថាជាប្រទេសមួយនៅខាងត្បូងដែលមានហៅថាដងប្រេងកាតវាធំធេងបាទធំធេងគឺថាមិនមែនធំធេងធម្មតាទេតែធំធេងអាចហៅថាជាសម្បុកសម្បត្តិអាចទៅជាទ្រព្យមួយហៅថាមហាសាលធ្វើឲ្យប្រទេសហៅថាវេណេស៊ុយឡានឹងហៅថាខ្លាយទៅជាអ្នកមានបាននៅក្នុងតំបន់ហ្នឹងយើងឃើញថានៅកាលពីថ្ងៃ3មករាឆ្នាំ2026បាទដើមឆ្នាំតែម្ដងគឺប្រធានាធិបតីអាមេរិកក៏ដូចជាសហរដ្ឋអាមេរិកបើកការវាយប្រហារទ្រង់ទ្រីធំទៅលើប្រទេសវេណេស៊ុយឡាហើយក៏បានចាប់ខ្លួនប្រទេសមេដឹកនាំប្រធានាធិបតីលោកនីកូឡាស់ម៉ាដូរ៉ូជាមួយនឹងភរិយាទៅកាន់ទីក្រុងញូវយ៉កហើយបន្ទាប់នៅពេលដែលចាប់ខ្លួនមកគឺមានមហាអំណាចចិននិងរុស្ស៊ីបានធ្វើការថ្កោលទោសហើយរុស្ស៊ីកាពីម្សិលសំទោសប្រទេសចិនកាពីម្សិលមិញនេះរដ្ឋមន្ត្រីការបរទេសចិនបានថ្លែងថាពុំមានប្រទេសណាដែលជាប្រទេសគេហៅថាតុលាការអន្តរជាតិឬក៏ប៉ូលីសក្នុងការចុះទៅចាប់ប្រធានាធិបតីដែលមានអភ័យឯកសិទ្ធិនៅក្នុងប្រទេសនោះទេហើយទន្ទឹមនឹងនោះយើងដឹងហើយថាប្រទេសវេណេស៊ុយឡាស្ថិតនៅក្នុងអាមេរិកខាងត្បូងដែលជាគេហៅថាអាមេរិកឡាទីនដូច្នេះតើដើមចមនៃបញ្ហាទាំងអស់នេះតើមានការជ្រៀតជ្រែកពីសំណាក់ខាងណានោះអាដាមអឌិសភាចានឹងធ្វើការវែកញែកជូនបងប្អូនទាំងអស់គ្នាបាទសូមជួយបន្តបាទសូមអរគុណបាទនៅក្នុងរឿងបញ្ហាដែលធំបំផុតរបស់ពិភពលោកនៅក្នុងពេលបច្ចុប្បន្ននេះយើងឃើញថាអ្វីដែលយើងកត់សម្គាល់យើងឃើញថាដើមឆ្នាំ2026នេះយើងឃើញថាអ្វីដែលជាអេរិយាបថរបស់សហរដ្ឋអាមេរិកជាពិសេសរបស់រដ្ឋបាលរបស់លោកដូណាល់ត្រាំក៏ដូចជាហៅថាក្រុមបពុរបស់សហរដ្ឋអាមេរិកដែលជាដៃគូទាំងប្រមាណហ្នឹងគឺថាបានបើកការវិប្រហារមួយយ៉ាងធំធេងដែលមិនធ្លាប់មាននៅក្នុងប្រវត្តិរបស់ពិភពលោកទៅលើប្រទេសវេណេស៊ុយឡាដូច្នេះរឿងទាំងអស់នេះបើយើងនិយាយមែនទែនទៅគឺថាមិនមែនជារឿងមួយថ្មីទេបាទមិនមែនជារឿងមួយថ្មីទេនៅក្នុងតំបន់ហៅថាទ្វីបអាមេរិកខាងជើងហើយនៅខាងត្បូងពីព្រោះជារឿងមួយដែលចាស់ដែលធ្លាប់មានហើយតាំងពីសម័យលោក Fidel Castro ប៉ុន្តែនៅក្នុងសម័យហ្នឹងគឺថាយុទ្ធសាស្ត្ររបស់សហរដ្ឋអាមេរិកគឺថាប្រើកងទ័ពទៅវាយបាទទៅវាយចេញមុខមិនមែនដូចជាបច្ចុប្បន្ននេះដែលលោកដូណាល់ត្រាំបានប្រើមធ្យោបាយដោយហៅថាលួចលាក់ដោយហៅថាជារបៀបមួយហៅថាដូចថាលួចលាក់ប៉ុន្តែដូចថាអត់បានព្រៀងទុកមុនគឺថាវាយឲ្យដូចថាបើយើងនិយាយមែនទេដូចយើងវះកាត់តែកន្លែងតែមួយកន្លែងតែមួយគឺកន្លែងគ្រាន់តែធ្វើម៉េចដើម្បីនឹងចាប់លោកម៉ាដូរ៉ូហើយនឹងហៅថាគ្រូសាររបស់លោកយកទៅសហរដ្ឋអាមេរិកក្នុងលេសហៅថាលោកប្រធានាធិបតីវេណេស៊ុយឡាលោកម៉ាដូរ៉ូនេះគឺថាលោកជាមេដែលហៅថាខាងជួយដូរលក់គ្រឿងញៀនដូច្នេះកន្លែងនេះដែលយើងឃើញថាវារឿងនេះវាមិនមែនជារឿងថ្មីទេនៅក្នុងសហរដ្ឋអាមេរិកជាពិសេសគឺថាដូចអស់លោកដែលអ្នកស្ដាប់លោកបានជ្រាបហើយអ្វីដែលជាទ្វីបអាមេរិកខ្ញុំត្រឡប់មកវិញដើម្បីឲ្យយើងស្គាល់អំពីភូមិសាស្ត្រនេះយើងឃើញថាទ្វីបអាមេរិកហ្នឹងគឺថាវាចែកជាពីរអាមេរិកខាងជើងហើយនិងអាមេរិកខាងត្បូងបានស្ដីថាខាងត្បូងហើយខាងជើងហ្នឹងបានគេថាវាអត់ដូចគ្នាទេវាខុសគ្នាតាំងតែពីអ្វីដែលជាទឹកដីអ្វីដែលជាភូមិសាស្ត្រអ្វីដែលជាគេហៅថាអ្វីដែលជាអរិយធម៌រៀងខ្លួនអាមេរិកខាងជើងនេះគឺថាមានដូចជាកាណាដាហើយនិងសហរដ្ឋអាមេរិកហ្នឹងគឺថាខាងជើងហ្នឹងគឺយើងឃើញថាអ្នកទាំងអស់ហ្នឹងសុទ្ធតែជាប្រជាពលរដ្ឋសុទ្ធតែជាមនុស្សដែលចេញមកពីអឺរ៉ុបដែរប៉ុន្តែអឺរ៉ុបដែលមានដើមកំណើតជាពួកអង់គ្លេសបាទអញ្ចឹងពួកនេះហៅថាភាសាអង់គ្លេសដែលគេនិយាយសពថ្ងៃហ្នឹងដល់ទៅខាងអ្នកនៅខាងអាមេរិកខាងត្បូងនេះយើងឃើញមានច្រើនប្រទេសនេះគឺថាសុទ្ធតែជាអាមេរិកមួយដែលដើមកំណើតចេញមកពីអឺរ៉ុបនេះគេហៅថាអឺរ៉ុបពួកឡាតាំងនេះគឺថាបានស្គាល់ថាដូចប្រើពាក្យដូចជាភាសាបារាំងដូចជាភាសារបស់អ៊ីតាលីដូចជាខាងភាសាអេស្ប៉ាញ៉ុលភាសាប៉ូទុយហ្គាល់អីចឹងភាសាឡាតាំងអញ្ចឹងហើយបានគេហៅថាអាមេរិកខាងត្បូងនេះគេហៅថាអាមេរិកឡាទីនណាបាទអាមេរិកឡាទីនដើម្បីបែងចែកគ្នាឲ្យខុសហើយថាអ្វីដែលជាវប្បធម៌អ្វីដែលជាអរិយធម៌ខាងជើងហើយខាងត្បូងហ្នឹងអត់ដូចគ្នាទេដូច្នេះការដែលប្រកួតប្រជែងគ្នាការដែលប៉ះទង្គិចគ្នានឹងវាធ្លាប់មានហើយធ្លាប់មាននៅក្នុងប្រវត្តិសាស្ត្រនេះគឺរឿងធំនេះគឺធ្លាប់មាននឹងអ្នកណាក៏បានដឹងដែរក្នុងប្រវត្តិសាស្ត្រគឺសហរដ្ឋអាមេរិកឬអាមេរិកនឹងធ្លាប់ប៉ះពាល់ហើយតែជាមួយនឹងប្រទេសមិចស៊ីកបាទមិចស៊ីកនេះគឺថាជា
bởi vì vậy mình tới mi vấp thua à dạ thua pi khang là tăng đại đôi khi dần đại bản chứngคือถ้าไม่ซีนักbản bắt tức đây chỉ chơi này đôi khi nơi Texas đôi khi New Mexico đôi khi nơi khang dương khang xem trên đấy đầm bòn để chuột nó bắn đầy chơi đầy tây sao rồi làm gì đôi khi đấyคือถ้าcái này à vậy để chết đại ông cho ông tầm bông bởi vì như vậy pi bảo sa bởi vì như vậy ông pi vấp thua việc khó khăn này bạn việc khó khănนี้ตั้งปีเมาเฮ้ยสหรัฐอเมริกได้สร้างกำลังระบบล้วนตั้งปีกำลังตัวได้สร้างกำลังประชัยวิเชียได้สร้างกำลังได้ให้ท่าไว้ได้จะใส่ติกันนั้นเจ๊แต่ให้ท่าโรคมันเชียวใบดำใบนั้นครุบโครงเอาไว้ได้จะตึกได้อเมริกข้างตะบงนี่อเมริกลาตินนี่บ้านยังเจตโรยังเอาไว้ได้จะทำเนะทำโน้นนั้นวิมันได้บ้านละออที่เราเวียงสหรัฐอเมริกชื่อมวยนั้นให้ท่าอเมริกลาตินนั้นตั้งแต่ปีดาวเมาจึงในขนมประวัติศาสตร์ยังเคยท่าจุบังระเวียงอเมริกันจมวยในประเทศเม็กซิกก็ทรวบเมียนรวยหายมาเทียดดับใบในจ้องครุบโรงดมบอลตั้งแต่อ้อนั้นยังเคยมีเทียดดูเชียเอาไว้ได้เชียสงครามระบบสหรัฐอเมริกนั้นจมวยนั้นก็ระบบให้ท่าคิวบาคิวบาระบบโลกฟิเดลคาสโตรจึงยังเคยตั้งอ้อนั้นเวียนเมียนได้ให้ท่ากาปัตตุเกจเดียให้ในขนมดมบอลให้ท่าอเมริกันที่บอกนี้ก็ทลบมีนจลนาได้ให้ท่าต่อสู้จลนาให้ท่าปุมาจีได้ให้ท่าประชังในวัฒนมีนระบบสหรัฐอเมริกในขนมบอลให้ท่าอเมริกันที่บอกนี้ได้จึงยังเคยเอาไว้ได้เชียร์การปัดตุ่มเกจเนียตุ่มเนะตุ่มโนได้ทลบมีนในขนมประวัติศาสตร์นั้นเป็นมีนเชรันโฮไฮรวยมาให้ปีปรูเอาไว้ได้เนี่ยได้มีนต่อสู้ตอนนั้นคือประชังในอเมริกนั่นคือให้ท่าเกี่ยวปลายปีอาจารย์ประชังจมูกในจักรพรรดิอเมริกในปีดาวนั้นคือท่าเบียเตยเจกไหลมวยได้ไปช่างไปผู้สาวรอลำริจงเธอไม่ยศใดทั้งหมดทัดในคราวให้ท่าอ่านนานิกุมหรือมวยการครุบโรงระบบคลุ่นจึงให้ไปเชียร์ผู้รอบเซนที่เกออตตัวบานจึงให้ไปมีจลนาให้ท่าจลนากุมนี่จลนามาซิสจึงเอาไว้ได้เชียร์ทริสได้อะไรให้ท่ามาซิสกุมนิสนั้นเป็นมีนให้ท่าโอ้หายในโครงดมบอลอเมริกันบุกโดยเฉพาะเบียเตยเชียร์เรื่องปีได้บุกเนี่ยเรื่องมวยก็ท่าลูกสไลมวยติดลูกกุมนี่จึงกระไรนั่นก็ได้เจอเรื่องมวยจึงไปกระไรนั่นได้ชมจองชมรีบกระไรนั่นก็ได้เวียนเบียนต้องปีเรื่องให้ท่าอเมริกันเลือกตบแต่ไวในคือบาทลบไวคือบาได้บาเลยนี่เรื่องมวยติดให้ท่าไวนี่ไวเวเนซุเอลานี่คือท่าไวโดยให้ท่าใบยืมเหมือนท่านโดยยืมเวียกันจับแต่ประเทศประเทศจะเวียทลบเมียนให้เวียทลบเมียนได้ให้ท่าชลนาเบาจุดชราติดจึงบ้านในครองประวัติศาสตร์นี่ยังเคยมีให้ท่านเนี่ยได้กีตุสควอลเนี่ยได้เฮียนประชังจมูกสหรัฐอเมริกคือคิวบานะคือลูกฟิเดลคาสโตรโอ้ยให้ในขนมจมูกในลูกฟิเดลคาสโตรบ้านเมียนยังมีรูปมวยติดได้จุดการยังยอมเอาเปะหนึ่งอายไอ้นั่นคือเชกิวาระบ้านนั้นจึงเวียนมีอะไรหนึ่งจึงให้บ้านจะยังเคยเอาไว้ได้จิบเนกเอาไว้ได้จิกู้ได้ระบบสหรัฐอเมริกตั้งปีเมาตายแต่สมลังมือมาหายท่าตึกขังตะบูในอเมริกันตะบูให้ชีวิตเส้นสมลังมือมาให้ท่าประเทศเวเนซุเอลานี่คือท่าชีวิตประเทศมุ้ยในขังตะบูได้มีนให้ท่าโด่งปริงการเวทมทีmà thung thi cái thằng mình men thung thi thô mà đấy để thung thi ai hai ta chia sầm bốc sầm bát ai tới chia trộm muối hai thằng hà sa thưa ao bị tê hai thằng Venezuela nữa hai thằng khai tới chia nè miền bán để không đồng bọn đằng trước ban ở rứ về miền này bạnกับสายดำที่เตะต้องจมวยนั่งมูลหายแต่cái hai thằng การจับระบบประเทศเนี่ยทับใดอเมริกาโลกมาดูโรนั่นคือโดยสารแต่คือเงียบปัญหาเนี่ยวิพิก็โดยเฉพาะบรรดาปรมีในข้างแขวกับบางวิพิธาอันนั้นวิกว่าแต่เชื่อมูลหายมุ้ยดิอันนี้จีเล่มุ้ยบ้าจีเล่มุ้ยดิแต่มูลหายปีข่อยขนมมีนทมพดคือโดยสารเพลงเฮาจีมุ้ยนังกาโจเป็นไทยแต่chân mùi Russiaในขนมประเทศได้ด้วยก็อย่างนั้นได้เอาบ้านtrướcบ้านในชมจังเลือกเอาดังประวัติที่มาจังบ้านท่ากระไรนึกเวียนเมนตึมไก่นึงไงจังเวียรอบซับชนะรวยมาให้รอบซับชนะไว้คือท่าเอาไว้ได้ที่กายตันยุบายสหรัฐอเมริกคือทำเหมือนจ้องเอาเมียนเนี่ยน่าได้เมียนเทศนะทฤษฎีนยุบายเขาอมปีคล้วนในจิตคล้วนบ้านจังให้บ้านจีในขนมนั้นคือท่าคือเมียนทฤษฎีมวยได้ให้ท่าระบบให้ท่าสหรัฐอเมริกนั้นคือคือจองถือยังไม่คือท่าคือบ้านเช่นเชียbà thực sự đầy mũi đó bạn đấy, người ta thực sự đầy mũi đấyคือทีมที่คือเจงมาเจอ
ទ្រឹស្ដីនយោបាយពិភពលោកមួយថាអ្វីដែលជាកិច្ចការនៅក្នុងទ្វីបអាមេរិក បាទ គឺថាអត់មានឲ្យអ្នកណាមួយដែលលូកដៃហៅថាចូលបានទេ បាទ បាទអញ្ចឹងបានកន្លែងហ្នឹងបានប្រធានាធិបតីរបស់សហរដ្ឋអាមេរិកមួយរូបនេះគឺថាគាត់ប្រកាសអញ្ចឹងហើយគាត់ប្រកាសថាអត់ឲ្យអ្នកណាចេញចូលទេគឺថាអាមេរិកនេះគឺជាទឹកដីមួយដែលជាស្ថិតនៅក្រោមសហរដ្ឋអាមេរិកទាំងមូលបាទ បាទ បាទអញ្ចឹងកន្លែងហ្នឹងហើយគឺថាយើងឃើញវាធ្លាប់មានប្រធានាធិបតីអាមេរិកធ្លាប់បាននិយាយពីរឿងនេះឈ្មោះគាត់ជំនួយចុងមាត់បន្តិចខ្ញុំតិចគេលោកខ្ញុំជម្រាបចុងមាត់បាទអញ្ចឹងហើយបានជាក្នុងហ្នឹងឥឡូវហ្នឹងបានជាមើលឃើញថាអ្វីដែលជានយោបាយរបស់លោកដូណាល់ត្រាំហ្នឹងលោកបានត្រឡប់មកធ្វើទៅតាមអ្វីដែលជាទ្រឹស្ដីនយោបាយរបស់ប្រធានាធិបតីចាស់របស់គាត់បាទអញ្ចឹងឈ្មោះសុំទោសខ្ញុំភ្លេចឈ្មោះ តែអាចវាជាសញ្ញាមួយព្រោះធម្មតានៅក្នុងវេណេស៊ុយឡាវាមានកូឡុំប៊ីជាប់ហ្នឹងហើយនឹងប្រេស៊ីលផងដែរហើយប្រហែលថ្ងៃមុននេះគឺលោកដូណាល់ត្រាំបានថាឲ្យប្រធានាធិបតីកូឡុំប៊ីថាជាប្រធានាធិបតីដែលញៀនជាមួយនឹងគឺញៀនតើអាចជាសញ្ញាមួយទេថាគោលដៅបន្ទាប់ពីវេណេស៊ុយឡាមកគឺកូឡុំប៊ីឬក៏យ៉ាងណាដែរអាដាម បាទនៅក្នុងរឿងទាំងអស់ហ្នឹងគឺថាវាមិនមែនទើបតែលើកទី1ទេបាទដែលហៅថាសហរដ្ឋអាមេរិកហ្នឹងបានចោទថាកូឡុំប៊ីហើយជាពិសេសប្រទេសផ្សេងទៀតនៅក្នុងហ្នឹងសុទ្ធតែជាតំបន់ដែលហៅថាបង្កើតឬមួយក៏ហៅថា product ហៅថាអ្វីដែលជាគ្រឿងញៀនទាំងអស់ហ្នឹងតាំងពីកូឡុំប៊ីតាំងពីក្រោយមកចូលវេណេស៊ុយឡាហើយចូលនៅប្រទេសផ្សេងទៅទៀតនៅក្នុងតំបន់ហ្នឹងអញ្ចឹងបានរឿងទាំងអស់ហ្នឹងគឺថាវាអាចហៅថាវាមានហៅថាគ្រឿងញៀនវាចេញតាមហ្នឹងមែនបាទគ្រឿងញៀនចេញតាមហ្នឹងចេញតាមមិចស៊ីកហ្នឹងទៅដើម្បីឆ្លងទៅសហរដ្ឋអាមេរិកវាមានអញ្ចឹងប៉ុន្តែរឿងទាំងអស់ហ្នឹងវាមានសហប្រតិបត្តិការរវាងប្រទេសនៅអាមេរិកខាងត្បូងហ្នឹងជាមួយនឹងហៅថាសហរដ្ឋអាមេរិកដែរដើម្បីហៅទប់ស្កាត់ប៉ុន្តែរឿងធំហ្នឹងគឺថាអាគ្រឿងញៀនហ្នឹងចំពោះខ្ញុំបានផ្ទាល់ទេណាគឺថាជារឿងបន្ទាប់បន្សំទេគ្រាន់តែជាលេសមួយនៅក្នុងរឿងនយោបាយហើយជាពិសេសគឺថានៅជាមួយនឹងវេណេស៊ុយឡាគឺលេសមួយទៀតធំហ្នឹងគឺថារឿងទាំងអស់ហ្នឹងគឺថាពីដើមមិនដែលបានចោទថាអ្វីដែលជាវេណេស៊ុយឡានេះជាតំបន់ហៅថាផលិតគ្រឿងញៀននេះប៉ុន្តែរឿងលេសដូចជាក្មួយបានមានភាសាមិញគឺថារឿងតាក់ទងជាមួយនឹងដងប្រេងបានដងប្រេងកាតនេះគឺថានៅវេណេស៊ុយឡានេះគឺដងប្រេងនេះវាធំធេងបាទធំធេងបាទពិភពលោកហ្នឹងហើយដែលអាចនឹងហៅថាលក់ដូរអាចទៅជាមូលដ្ឋានសេដ្ឋកិច្ចពាណិជ្ជកម្មមួយយ៉ាងធំសម្រាប់វេណេស៊ុយឡាប៉ុន្តែអ្វីដែលហៅថាវេណេស៊ុយឡាឬប្រជាពលរដ្ឋវេណេស៊ុយឡានេះគឺថាมันអាចទទួលបានគឺថាការដែលគ្រប់គ្រងបែងចែកអ្វីដែលជាភាគចំណេញភាគដែលហៅថាផលិតនឹងមកវាមិនបានអ្វីហៅថាជាការមួយផ្ដល់នៅហៅថាអ្វីដែលជាការជឿនលឿនឬមួយហៅថារសង្គមរបស់វេណេស៊ុយឡាដូច្នេះដែលយើងហៅថាយើងឃើញទាំងអស់ហ្នឹងដល់អញ្ចឹងហើយបានមានហៅថាការដែលប្រទេសវេណេស៊ុយឡានេះគឺថាបានយកអាដែលដងប្រេងទាំងអស់ហ្នឹងដើម្បីយកមកទុកថែរក្សាអញ្ចឹងហើយបានជាក្រុមហ៊ុនរបស់សហរដ្ឋអាមេរិកច្រើនដែលមកផលិតរឿងប្រេងនេះគឺថាខកខានដែលមិនអាចមានចំណូលបានដោយសាររឿងប្រេងទាំងអស់ហ្នឹងបាទ